ពេជ្រតែមួយរយៈហ្នឹង page របស់យើង Smart Zoom ហ្នឹងមានអតិថិជនសួរច្រើនណាស់អូនពាក់ព័ន្ធជាមួយនឹង model សោតើ model មួយណាដែលអាចប្រើជាមួយនឹងការ scan មុខ scan យ៉ាងដៃបាតដៃហើយនិង video call អូនហើយចំពោះតម្លៃវិញតើប្រហែលដែរអូន? សម្រាប់ប្រភេទសោខាងយើងយើងមានតម្លៃចាប់ពី95ដុល្លារឡើងទៅសម្រាប់ option ដែលបងសាកសួរខាងខ្ញុំមុនហ្នឹងហ្នឹងគឺយើងមាន model 2នេះបងសម្រាប់ model ទាំងពីរហ្នឹងគឺរូបរាងរចនាស្រដៀងគ្នាហើយការប្រើប្រាស់ក៏ដូចគ្នាដែរគ្រាន់តែមួយ model DDF 720 SVP 7AWS វាមាន scan មុខមួយទៀត model DDF 720 MVP 17AWS វាមាន scan បាតដៃ។ ក្រៅពីការ scan មុខ scan បាតដៃតើមានមុខងារអីផ្សេងទៀតអត់អូន? ក្រៅពីមានមុខងារ scan មុខនិង scan បាតដៃយើងក៏មានប្រើកូដកាតនិងក្រយៅដៃផងដែរជាមួយនឹង app ទូរស័ព្ទដៃហើយសម្រាប់ការរចនាម៉ូដពីរហ្នឹងគឺរូបរាងរចនាស្រដៀងគ្នាបង។ អូនសម្រាប់ពី model ហ្នឹងកម្រិតកាមេរ៉ាប្រហែលអ៊ីងដែរអូនហើយការចាប់សំឡេងឬក៏រូបភាពបានច្បាស់ល្អអត់អូន? សម្រាប់ប្រភេទសោទ្វារទាំងពីរនឹងដែរគឺមានទំហំអេក្រង់រហូតដល់14អ៊ីងអាចចាប់រូបភាពបានច្បាស់ល្អហើយសម្រាប់កម្រិតសំឡេងនិងរូបភាពយើងអាចទប់និងនិយាយបានច្បាស់ហើយចំណុចពិសេសមួយទៀតគឺយើងអាចវីដេអូ call តាម app ទូរស័ព្ទដៃបានដែរ។ បងជួយបើកទ្វារខ្ញុំមួយ ស្ដីបងជួយបើកទ្វារខ្ញុំមួយ សម្រាប់ការធានាសោទ្វារឆ្លាតវៃរបស់យើងគឺយើងមានការធានាជូនអតិថិជនរយៈពេល2ឆ្នាំធានាទៅលើបញ្ហាបច្ចេកទេស spare part សោពីខាងក្នុងគ្រប់ model ទាំងអស់គឺជាផលិតផលស្តង់ដាររបស់ប្រទេសហូឡង់សម្រាប់ប្រភេទសោទ្វារឆ្លាតវៃរបស់យើងទាំងពីរនេះគឺយើងអាចតម្លើងបានគ្រប់ប្រភេទទ្វារដូចជាទ្វារឈើទ្វារជ័រទ្វារ PVC និងប្រភេទទ្វារ MC មួយទៀតបងយើងក៏មានការផ្ដល់ជូន promotion ពិសេសផងដែរសម្រាប់អតិថិជនទាំងអស់មានសោទ្វារឆ្លាតវៃម៉ាក Philips ចាស់ចាស់គាត់ចង់វាយប្ដូរស៊េរីអាចតាក់ទងមកខាង Smart Zoom យើងខ្ញុំបានប្រសិនបើអតិថិជនមានចម្ងល់ឬក៏ចង់ដឹងព័ត៌មានលម្អិតអាច comment ឬក៏chat ចូល page Smart Zoom យើងខ្ញុំឥឡូវនេះបានប្រសិនបើអតិថិជនមានតម្រូវការអាចធ្វើការបញ្ជាទិញតាមបណ្ដាដៃគូសហការដែលមានដូចនៅខាងក្រោមសូមអរគុណ។